ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាសគណៈនេះផងដែរនឹងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាមិនធម្មតាទូកាភ្ញាក់ផ្អើលជាខ្លាំងក្រោយប្អូនប្រុសសិលីបានឡើងច្រៀងកម្មវិធីទូរទស្សន៍ចិនដល់ល្បីមួយចាសចាសជឿជាក់ពុកម៉ែបងប្អូនជាច្រើនបានស្គាល់ជម្រាបច្បាស់ហើយរឿងរ៉ាវប្អូនប្រុសសិលីហើយដោយសារតែប្អូនចេះច្រើនភាសា ទើបធ្វើឲ្យមានភាពល្បីល្បាញនិងទទួលបានជំនួយជាច្រើនពីមហាជននិងបានប្រែក្លាយជីវិតឲ្យមានពន្លឺត្រឹមតែមួយប្រព្រឹត្តភ្នែកហើយប្អូនប្រុសថុចសាលីបានធ្វើដំណើរទៅរៀននៅសាលាឯកជនមួយកន្លែងក្នុងខេត្តផ្សេងចាំងភាពខាងកើតនៃសាធារណរដ្ឋប្រជាមានិតចិន ដោយសារតែស្ត្រីជនជាតិម៉ាឡេស៊ីម្នាក់ដែលបានធ្វើឲ្យជីវិតប្អូនផ្លាស់ប្ដូរនិងមានអនាគតនិងជាមួយចំណែកជួយលើកមុខមាត់ប្រទេសជាតិផងដែរយ៉ាងណាមិញពេលថ្មីៗនេះសាលីបានឡើងកម្មវិធីទូរទស្សន៍ដល់ល្បីរបស់ចិន CCTV ដោយបានឡើងបកស្រាយចម្រៀងដល់ពីរោះក្រោយឃើញបែបនេះពិតជារំភើបខ្លាំងដែលប្អូនប្រុសម្នាក់នេះ បានរួមចំណែកមួយធ្វើឲ្យកម្ពុជាមានមុខមាត់ចំពោះធនធានមនុស្សចា៎ចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូននេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចា៎ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមជម្រាបលា